បាទលោកខេសូមស្វាគមន៍អ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងខ្ញុំបាទហាបៃធេកបន្ទាប់ពីវីដេអូទី1តើតតនការខ្ញុំធ្វើរយៈពេលមួយខែមុនការឆែកទៅលើ Hard disk ចឹងណាសុខភាពលើ Hard disk ថ្ងៃនេះខ្ញុំមានមួយទៀតកម្មវិធីមួយទៀតគឺវាសំខាន់មែនទែនសម្រាប់អ្នកទាំងអស់គ្នាជាពិសេសអ្នកដែលគាត់ទិញ laptop desktop មកទឹក គ្រឿងម៉ាតឹកឬថ្មីអញ្ចឹងដើម្បីចង់ដឹងថាកុំព្យូទ័ររបស់វាដំណើរការល្អអត់អញ្ចឹងហាជាពិសេសគឺខ្ញុំផ្ដោតទៅលើ laptop ម៉ាតឹកពោលវាមានហានិភ័យឫសារតើយើងသိញរបស់ម៉ាតឹកយើងដឹងអីយើងអាចដឹងថាវាមានបិភពពីណាពីណាមកណាច្បាស់លាស់អត់ដឹងថាម៉ាស៊ីននឹងជួសចូលឬក៏អត់អញ្ចឹងអាចថ្ងៃនេះខ្ញុំណែនាំកម្មវិធី Ada 64Xtreme នេះគឺវាពិសេសមែនទែនវាជួយដល់អ្នកអរគ្នាបានច្រើន มันថាតែ desktop laptop ឯងវាឆែកនឹងទាំងអស់ក្នុងទៅលើ compo ដល់នឹងតែវាមានបញ្ហាអញ្ចឹងហើយរបៀបក្នុងការ download វាអត់ប្រាប់ទេអ្នកអនគ្នាគ្រាន់តែចូលទៅ Google wide da a 64x stream អញ្ចឹងបាទចូលមក website គេពួកយើងមក click កន្លែង tool download នោះមករួចយកមួយទៅយកឯណាយកទៅឱ្យវ៉ាច់ទៅពេញនេះយើងយកសម្រាប់ម៉ាទេចអញ្ចឹងណាបាទបន្ទាប់ពីយើង download ហើយយើង set up អីបាក់បាក់ឯនិចនិចទៅរហូតទៅរួចយើងបើកកម្មវិធីដល់មក វាចាញ់អីបន្ថៃតិចតែយើងបិទទៅបាទនៅក្នុងកម្មវិធីនេះគឺវាលំអិតច្រើនមែនតើត້ອງនឹងកុំព្យូទ័រឈ្មោះកុំព្យូទ័រយើង Windows ប្រភេទឯងអញ្ចឹងបាទហើយមេមបອດយើងមានបອດយើងមកអី CPU យើងស្រីអីរបស់ខ្ញុំអញ្ចឹង Ryzen 5 3600X ប្រហែលខោប្រហែលស្រីខាច់ប្រហែលគឺវាប្រៀបទាំងអស់ទៅលើ memory RAM 16G មិនបេះអីគឺវានិយាយរៀបរាប់ទាំងអស់តែម្ដងតាំង Windows version មិនអីគឺនៅក្នុងនឹងមានទាំងអស់ តែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់នៅក្នុងនេះនឹងគឺការテសទៅលើ component គឺយើងテសទៅលើ hardware ចង់ដឹងថាវាដំណើរការអត់នៅប្រអកក្តី CPU RAM Hard disk អីណាតែ Hard disk យើងមិននិយាយ Hard disk យើងប្រើ Hard disk Sentinel ឲ្យខ្ញុំធ្លាប់ប្រាប់ហ្នឹងទៅបើកទៅគឺវាចេញថា bad ឬមិន bad sector យ៉ាងហៃអូខេអញ្ចឹងដើម្បីយើងテស component ទៅលើ laptop ឬ desktop ដែលយើងចង់ដឹងថាវាមានបញ្ហាឬដំណើរការរអល់អីចឹងអ្នកអត់គ្នាបើកម្មវិធីនឹងមកចុច tool យក piece system stabilizer test បាទពេលដែលយើងបើកម្មវិធីនឹងមកគឺវាចេញ data log box បែបនេះខ្ញុំបាទថុំតិចទៅបាទអញ្ចឹងនៅកន្លែងនេះគេប្រាប់ថាជាអង្សាបាទអង្សាកុំកុំព្យូទ័ររបស់យើងដូចនេះ CPU អង្សារបស់ CPU អានេះជាអង្សារបស់ graphic card គេដាក់ដំណាងពណ៌អញ្ចឹងណា ហើយគេជិះកម្ដៅរបស់ហ Hard disk SSD ហានីកម្ដៅ Hard disk យើងបាទ Hard disk គឺកន្លែង CPU ដំណើរការពីទោះទៅកន្លែងនេះខ្ញុំសុំបញ្ជាក់បន្តិចបើមិនជើកប់ CPU មានបញ្ហាជាពិសេសខ្ញុំផ្ដោតលើ Laptop បើមិនជា Desktop គឺអត់ដែលស្ូវមានបញ្ហាប៉ុន្តែសម្រាប់ Laptop កន្លែងនេះបើមិនជិះចេញពាក្យថា Overheat គឺម៉ាស៊ីនហ្នឹងមានបញ្ហាទៅលើ CPU ហើយយើងកុំយកវាអីយើងត្រូវតើកន្លែងជួចជួរឬក៏បើមិនយើងទិញ Laptop អាទឹកយើងត្រូវតែដោលភ្លាមយើងត្រូវតែឆែកមើលកន្លែងហ្នឹងណា ចុះឥឡូវយកដូចពីមុនទេពីមុនខ្ញុំទទួលស្គាល់ក្នុងការទីង laptop មកទឹកទៅក៏ថ្មីអីក៏យើងត្រូវការប៉ឹងអ្នកជំនាញឲ្យគេជួយយើងនាំយើងទៅមើលចេះចោះឲ្យយើងណាតែឥឡូវបច្ចេកវិទ្យាជឿនលឿនយើងអាចមានកម្មវិធីឬក៏ទូផ្សេងផ្សេងហ្នឹងយកប្រើការបានដែលអត់បំភាក់ឯងអាចធ្វើខ្លួនឯងបានហើយស័ក្តិភិបហើយគឺវាចាញ់ detail មកគឺ result 100%ហ្មងបាទចឹង lain នេះខ្ញុំសូមបញ្ជាក់តិចតត ael កន្លែង CPU use នេះ ម៉ាស៊ីន JLC CPU Intel វាប្រាប់ថា throttling ឬ overheat ចឹងតែវាចេញពាក្យថា throttling អត់អីទេតែវាចេញកំហ ோம் overheat អានឹងអ្នកអត់នែតែប្រយ័ត្នណាអាម៉ាស៊ីនហ្នឹងគឺមានបញ្ហាហើយបាទហើយនៅខាងលើនេះគឺជាសេតនហាក់ភាពទៅលើ CPU អីចឹងទៅគេវាឲ្យមកយើងបាទហើយបន្ទាប់មកដល់កន្លែងនេះគឺកន្លែងដែលយើង stress stress ដល់មិនចេះកាត់ពិតពាក្យ stress នេះគ្រាន់តែវាដូចជាពាក្យនឹង render ដែរទេគ្រាន់តែគេ ມັນចង់ប្រើពាករេនដឺគេប្រើពាកສະເຣສវិញទៅគឺវាអាចវាដំណើរការ100%អញ្ចឹងកុំឲ្យជន់គ្នាជាមួយនឹងកម្មវិធីដូចជា Cinema 4D ជាមួយនឹង Image Dragon សតកម្មវិធីតេស្ត Benchmark អញ្ចឹងតែកម្មវិធីទាំងអស់ហ្នឹងវាច្រើនគឺគឺតេស្តទៅលើតាអឺ render ជាក្រប CPU ឬក៏ graphic ទូទៅតែបាននេះគឺវា stress បានទាំងអស់ມັນថា CPU logical disk memory ខាច់ SPU នេះគឺវាដងទៅអស់10000ក្នុងការរត់ហ្នឹងណាប៉ុន្តែខ្ញុំរីខមែនជទូទៅដល់អ្នកគ្នាយកតែ CPU រត់យកដោះអា FPU នេះទៅបាទហើយ graphic graphic បើយើងប្រើជានឹងបដោតទៅលើ desktop ដែរបើមិនតែយើងប្រើ graphic card យើងទិញថ្មីឬក៏មកទឹកយើងចង់ដឹងថាវាមានបញ្ហាអត់យើង thích យកតែមួយមកហើយអានេះយើងដោះចេញទាំងអស់ទៅបាទហើយយើងចុច start ទៅវានឹងអនុញ្ញាតឲ្យតែមុនយើង test យើងទៅបើបើក បាទសម្លេចជើមើផងដើម្បីមើបប្រសិទ្ធរបស់វាឥឡូវឧទាហរណ៍ថាអឺមិនសិនរបស់ខ្ញុំពេញជាងថា laptop មួយទឹកចឹងឧទាហរណ៍អញ្ចឹងខ្ញុំដេះទៅលើលើ CPU ហើយនឹង stress card ហ្នឹងទៅហើយបើ RAM បើសិនជាវាមានបញ្ហាគឺយើងអាចដេះបានដែរតែបើទៅទៅវាពឹងយេ RAM មកហើយដាក់យើងភ័យនឹងលើ laptop គឺតាពីមុខឯងគឺ graphic ហើយនឹង CPU អាហ្នឹងលើ laptop បើនៅលើ desktop គឺយើង តែលឿនលឿនតែម្ដងបាច់ចំបាច់ទេទាំងអស់ចឹងឆ្លាក់យ៉ាងណាតែនឹងទៅហើយនៅលើ desktop អ្នកអត់គ្នាអាចテសចន្លោះ desktop ខ្ញុំផ្ដោតទៅលើ computer នៅលើ desktop computer ធំដែលយើងចាំនិយាយថា CPU នៅកន្លះហៅ cache ហ្នឹងយើងテសតារយៈពេលត្រឹមតែកន្លះម៉ោងជាងទៅបានហើយត្រឹមកន្លះម៉ោងទៅដំណើរការស្រោមស្រួយយ៉ាងដែរតែសម្រាប់ laptop ខ្ញុំហိုင်းគាត់テសហៀងយូរបន្តិចចុងកា5នាទី2ដង3ដងខ្ញុំទៅសា laptop វាពិបាកគ្រឿងវាគឺ តារាលើឈីបលើអ៊ីសេចឹងយើងពិបាកដែរយើងテសច្បាស់អូខេអញ្ចឹងឧទាហរណ៍ថានេះគឺជា laptop របស់ខ្ញុំテសអឺទិញចឹងមតឹកចឹងអញ្ចឹងខ្ញុំテសតាំង RAM ទៀតមកហើយអានេះខ្ញុំបាក់យកទេ SPU នេះតើតទៅនឹងកម្លាំងទេអញ្ចឹងខ្ញុំយកតែテសលើ chip graphic RAM ខាច់ហើយនឹង CPU អូខេអញ្ចឹងខ្ញុំចុច start មកអញ្ចឹងពេលហ្នឹងអ្នកអនគ្នាមើលប្រេកង់ទៅគឺវាឡើងដល់100% CPU ឡើង100%អញ្ចឹងខ្ញុំបើកថា smecher អាហ្នឹងម៉មម៉ង꺥មិនសិនទេអ្នកខ្ញុំបើកកាក់បើក test វាក៏បើកកម្មវិធីអីឡេអស្ចាស់អូខេអញ្ចឹងយើងឃើញហើយបាទ RAM ក៏កប់ CPU ក៏កប់អឺ graphic ក៏ចាប់ផ្ដើមដំណើរការដែរបាទអញ្ចឹងបាទអញ្ចឹងយើង test ទៅរយៈពេលកន្លះម៉ោងជាងអី40នាទីបើសិនជាវាអត់រត់ load អត់មានបញ្ហា blue screen អីទេគឺម៉ាស៊ីនហ្នឹងគឺវាអូខេហើយវាអត់មានហានិភ័យឬក៏ខូចកន្លែងណាទេតែបើសិនយើង test ទៅកន្លះម៉ោង ឬក៏10ម៉ោងទីអីវារៀងឲ្យលូតឬកៀងឬប្លូសិនអីទៅគឺវាបង្ហាញមកយើង5ម៉ោងគឺវាចេញតិនតន័យមកបើមិនជមិនមានបញ្ហាគឺវាលូតតែម្ដងគេទៅកម្មវិធីនេះគឺវាជួយបានច្រើនតាកតនម៉ាស៊ីនសម្រាប់បងបងដែលគាត់ជាជួសជុល hardware ពេលគាត់ជួសជុលគ្រឿងលេខ tronic computer អស់ហ្នឹងគាត់អាចប្រើកម្មវិធីនេះទៅគាត់បាច់ចំណាយពេលក្នុងការ អើテសបាត់បើកអីចឹងយើងដាក់តានអីទៅហើយយើងរ៉ាន់ទៅបើមិនជិះវាដើរមួយម៉ោងឡើងទៅថាមួយម៉ោងថាធ្វើមួយម៉ោងវាអត់មានបញ្ហាគឺអូខេអីចឹងនេះគ្រាន់តែជាឧទាហរណ៍ទេបាទពេលដែលយើងឈប់テសយើងចុច stop វិញមកពេលយើងចុច stop យើងចាំវាបន្តិចណាចាំឲ្យវាធ្លាក់នេះតិចកុំទាន់បាក់អំពូកម្មវិធីនេះគឺវាកំបំបាន component នៅលើគ្រឿងកុំព្យូទ័រតអកគឺវាដំណើរការ run ដើម្បីテសមើលលើ help របស់វាតែម្ដង អូខេអញ្ចឹងអឺអត់អីទេវាហើយបើយើងទុកផ្លែទៅគឺវាចោះហើយអញ្ចឹងនៅក្នុងនេះវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាវានឹងជួយសម្រួលដល់អ្នកនរអ្នកនរខ្ញុំចំណាយក្នុងការជិះរើសម៉ាស៊ីនទិញ laptop desktop មកទឹកឬថ្មីអញ្ចឹងគឺកម្មវិធីនេះគឺខ្ញុំរីកមន្តឲ្យប្រើព្រោះថាតែវាជួយយើងបានច្រើនក្នុងការជិះរើសម៉ាស៊ីនកុំឲ្យខុសអញ្ចឹងឲ្យខ្ញុំប្រាប់អញ្ចឹងអ្វីដែលសំខាន់ពេលបើកមក យ bị ើងមើលតើកន្លែងនេះតើខ្ញុំបញ្ជាក់អញ្ចឹងបើ Intel វាចេញត្រូតឌីតែហ្នឹងអត់អីក៏បានវាពាក្យថា overhead ឬក៏ bad news វិញអញ្ចឹងណាអានេះយើងត្រូវការ دوم សិន دوم សិនមួយទៀតទៅបាទសម្រាប់ laptop ទៀតទៅខ្ញុំបដោត focus លើ laptop ព្រោះកម្មវិធីនេះអឺជាទូទៅយើងដឹងហើយ laptop តែខ្ញុំនិយាយអញ្ចឹងឥឡូវអ្នកធម្មតិកគឺវាមានទីផ្សារខ្លាំងនៅក្នុងស្រុកយើងអញ្ចឹងអឺថវិការក៏យើងមិនបាក់រអដែរក្នុងសម័យ Covid នេះ ទីង laptop មួយមួយមិនមែនចេះតែទីងទេបាទបើយើងទីងខុសទៅវាខាតពេលពលាខាតធាវីការរបស់យើងតែអញ្ចឹងបាទអញ្ចឹងសង្គមតាមកម្មវិធីនេះនឹងជួយអ្នកទាំងអស់គ្នាបានច្រើនមែនទែនបាទអញ្ចឹងខ្ញុំអត់មានទេខ្ញុំទៅប៉ុណ្ណឹងទេយើងនឹងជួបគ្នាជាមួយនឹង technique ឬក៏ tool ថ្មីថ្មីទៀតតែអរបសិនជាមានចម្ងល់តាក់ទងនឹងបញ្ហាកុំព្យូទ័រ smartphone នេះអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមខ្ញុំអត់ធ្វើវីដេអូបន្តបន្តទៀតបាទសូមអរគុណ